ីអឺមិនខ្ញុំផលវីដេអូថានិយាយថានេះវាជាវីដេអូផ្នែកខាងមុខនៃទឹកហូរមិនខ្ញុំត្រូវនិយាយអញ្ចឹងណាក៏ប៉ុន្តែដល់ពេលខ្ញុំដាក់កាមេរ៉ាឲ្យវាដើរហើយខ្ញុំក៏ឡងដើរទៅមុខឥឡូវខ្ញុំបានទស្សនាអ្នកនេះបាននិយាយអរគុណចាំដល់ទស្សនាឥឡូវយើងចាប់ដើមទៅមើលឲ្យគៀកបន្តិចណាមិនដោយសារតែនៅឆ្ងាយពេកឥឡូវយើងចាប់ដើមមើលគៀកបន្តិចបាទនេះឥឡូវយើងចាប់ដើមតាម
បាទអរគុណប្រិយមិត្តអរគុណបាទឥឡូវនេះគឺត្រជាក់មែនតើតែម្ដងដោយសារតែខ្ញុំឈរនៅខាងមុខផ្ទៃទឹកហូរខាងសំឡើមលេខលក្ខណៈដូចប្រើអញ្ចឹងគឺត្រជាក់តែម្ដងបាទឥឡូវយើងនឹងចាប់ដើមវីដេអូបន្តទៀតអរគុណវីដេអូមួយនេះ